Hey, Sunday, net off near Chukim Badet, had enough food table. Tip of Hokium, some ratchet hand and chai or leg, Bobby's out of Bokyum. No cap, ratnam the knob on say down at an ochney. Tan at ochney dunk it, ratnam the knob and say, means set up with yard and corn some bad beer by clack. No cap, lip to numb the knob and say, Mancheran, the loss of bread and cruise and Adam, the young trucker, lip to learn. Ngày nay, nhóm nâng quỳnh vô lại bàn cho bác nâng chai ở rộng lên. Bác vì sao bác nhóm đo nè tặng ọc nghĩa, nô ca bác bác tên em tình hợp anh xê mùi nì. Chỉ tư tớ môn nâng ca liếp chiên tờ đo ca liếp tên em tình hợp anh xê. Tờ lơ xong bà rẻ cừu sẵn hà râm, tờ rư cơ tờ lơ chơ đại dương trâu liếp. Dương trâu tè bạc gót khăn ông chất, mùi rồi phê rôi tha chơ đại dương trâu liếp nâng. ត្រូវបានខាត់ស្អាតដោយយើងតែងតែយកដៃរបស់យើងស្ទាបអង្អែលប្រកាសថា100%គឺរលោងតាមម្ដងហើយដំណាក់កាលនៃការលាបថ្នាំទំនប់អិនសេនោះវាមាន3ដំណាក់កាលបើសិនជាយើងប្រើប្រាស់ថ្នាំទំនប់អិនសេនឹងឲ្យបានត្រឹមត្រូវនោះគុណសម្បត្តិវានឹងកើនឡើងទី2អ្នកនរគ្នាប្រកាសជាបានដឹងហើយ នៅបញ្ហាឈើមួយចំនួនដែលពិសេសឈើចំពោះឈើថ្មីថ្មីឈើដែលនៅស្រស់ឈើដែលសើមអ្នកនរគ្នាអាចសង្កេតឃើញថាវាមានមេរោគម្យ៉ាងគឺមេរោគផ្សិតដែលឡើងមកខ្មៅខ្មៅកទួលកទួលហ្នឹងគឺជាមេរោគផ្សិតគឺជាមេរោគរបស់ឈើនេះដោយសារតែឈើទាំងអស់ហ្នឹងវានៅសើមវានៅស្រស់អញ្ចឹងហើយបានវានៅវាអាចឡើងមកកទួលខ្មៅខ្មៅ ទាំងអស់ហ្នឹងគឺជាសត្វតែជាបញ្ហាទាំងអស់តែថ្នាំទំនប់អិនសេអាចជួយលោកអ្នកបានឥឡូវខ្ញុំសូមនិយាយអំពីការរបៀបប្រើប្រាស់នឹងថ្នាំទំនប់អិនសេសិនបើសិនជាយើងប្រើបានត្រឹមត្រូវនោះថ្នាំទំនប់អិនសេនេះវានឹងជួយទប់ស្កាត់បញ្ហាមួយចំនួនបានច្រើនមែនទែននេះជាបទពិសោធន៍របស់ខ្ញុំផ្ទាល់ហើយនឹងខ្ញុំនឹងចែករំលែកហើយ ខ្ញុំជឿជាក់ថាអ្នកទាំងអស់គ្នានឹងបានយល់បានដឹងអំពីថ្នាំទំនប់អិនសេនេះទី1ថ្នាំទំនប់អិនសេនៅពេលដែលយើងលាបទៅលើសាច់ឈើវាជួយទប់ស្កាត់បញ្ហាទី1គឺជួយទប់ស្កាត់បញ្ហាជ្រាបទឹកនៅពេលដែលយើងលាបថ្នាំទំនប់អិនសេត្រូវតាមក្បួនខ្នាតរបស់វាបញ្ហាជ្រាបទឹកគឺវាជួយទប់ស្កាត់បានច្រើនមែនទែន រហូតដល់90%អ្នកទាំងអស់គ្នាវាមិនប្រកាសថា100%ទេតែវាបានដល់90%ដែរលក្ខណៈនៃការលាបថ្នាំទំនប់អិនសេវាមានរបៀបរបស់វាទី1ទឹកទី1នៅពេលដែលយើងខាត់សម្អាតវាបាន100%ពកកត់ក្នុងចិត្តថាវាពិតជារលោង100%គឺអ្នកទាំងអស់គ្នាប្រើតាំងពីលេខធំរហូតដល់លេខតូចគឺប្រើរហូតដល់លេខ320មកហើយយើងយកដៃស្ទាបអង្អែលទៅលើសាច់ឈើនឹង ប្រកាសថារលោង100%នៅក្នុងចិត្តយើងនឹងធ្វើការលាបថ្នាំទំនប់អិនសេលាបទឹកទី1គឺអ្នកទាំងអស់គ្នាត្រូវតែលាយឲ្យខាប់មានន័យថាចាក់អិនសេ50%សាំងសម្រាប់លាយនៅក្នុងអិនសេហ្នឹងគឺ50%ដូចគ្នាមានន័យថា50បូកនឹង50អញ្ចឹងថ្នាំទំនប់អិនសេនៅពេលដែលយើងលាបឲ្យវាបានក្រាស់ល្អលាយវាបានក្រាស់ល្អ នេះជាចំណុចទី1នៃការលាបទឹកដំបូងបន្ទាប់ទី2លាបទឹកទី2ដំណាក់កាលទី2គឺយើងត្រូវតែលាយវាឲ្យរាវជាងទឹកទី1មានន័យថាយើងចាក់អិនសេហ្នឹង30%សាំង70%សាំង70%អញ្ចឹងយើងលាយរៀងរាវជាងទឹកទី1បន្តិចពេលហើយស្ងួតអីហើយយើងធ្វើការខាត់ យើងធ្វើការខាត់ដាក់ម៉ូទ័រញ័រដាក់អីខាត់លេខតូចមកយើងធ្វើការខាត់រហូតដល់លេខតូចមកលេខ3ក្រដាស់3រហូតប្រភេទនេះយើងខាត់ហើយយើងតែងនិយាយដៃស្ទាបអង្អែលទៅលើឈើឬក៏សម្ភារៈស្រឹងសង្ហារឹមប្រកាសក្នុងចិត្តថាគឺវាបានរលោងហើយយើងធ្វើការជូតសម្អាតវាហើយយើងធ្វើការលាបទឹកទី3ទឹកទី3នេះគឺជាទឹកដែលសំខាន់ដែរហើយបានជាយើងត្រូវការលាបវារហូតដល់3ទឹក ពីព្រោះបើសិនជាយើងលាបឲ្យត្រូវស្តង់ដារខ្នាតរបស់វាគឺយើងធ្វើបែបហ្នឹងឯងទើបអាចការពារបញ្ហាឈើជ្រាបទឹកបានហើយសាច់ថ្នាំទាំងអស់ហ្នឹងណានៅពេលដែលអ្នកទាំងអស់គ្នាចាប់ដើមលាបដំបូងមកយើងលាបហើយយើងឃើញភ្លឺមែនទេ
តែយើងទុកចោលប្រហែលជា1នាទី2នាទី3នាទីនោះសាច់ថ្នាំទាំងអស់នោះវាបានជ្រាបជ្រោលចូលទៅដល់ខោដល់ក្នុងសាច់ឈើនេះគឺជាសារៈប្រយោជន៍របស់ថ្នាំទ្រនាប់អិនសេនេះជាសារៈប្រយោជន៍ថ្នាំទ្រនាប់អិនសេវាហេតុអីបានវាថ្នាំទ្រនាប់អិនសេវាចូលទៅដល់ខាងក្នុងវាចូលទៅដល់សាច់ឈើខាងក្នុងដោយសារតែថ្នាំទ្រនាប់អិនសេជាប្រភេទថ្នាំដែលសាច់ឈើបឺតចូលទៅខាងក្នុងវាជួយទប់បញ្ហាពីខាងក្នុងមកវិញបញ្ហាឈើប្រេះបញ្ហាឈើជារីកឈើស្រាប់ហើយនេះគឺសារៈប្រយោជន៍គុណសម្បត្តិរបស់ថ្នាំអិនសេវាជួយទៅជួយដល់ការផ្សាយទីទីគឺជាវិធីការពារឈើកុំឲ្យការទុកសត្វវិធីការពារបញ្ហាមេរោគផ្សិតដែលខ្មៅខ្មៅទាំងអស់នេះថ្នាំទ្រនាប់អិនសេអាចជួយបានរបៀបនៃការអនុវត្តថ្នាំលាបនឹងគឺដូចគ្នាអញ្ចឹងដោយសារអីដោយសារតែឈើរបស់យើងនឹងវានៅស្រស់វានៅចិញ្ចัวវាមិនទាន់ស្ងួតល្អថ្នាំទ្រនាប់អិនសេអាចជួយបានដែរតែមិន 100% ទេណាអាច 90% របៀបនៃការអនុវត្តលាបគឺយើងលាបបែបអញ្ចឹងបានជួយទប់ស្កាត់បញ្ហាទាំងអស់នោះបាននេះជាសារៈប្រយោជន៍ហើយនេះក៏ជាបទពិសោធន៍របស់ខ្ញុំមកធ្វើកន្លងមកប្រហែលឆ្នាំហ្នឹងខ្ញុំតែងតែសង្កេតឃើញចឹងបើសិនជាខ្ញុំលាបឲ្យបានត្រូវខ្នាតឲ្យបានត្រឹមត្រូវនោះបញ្ហាទាំងអស់ហ្នឹងវាអត់មានកើតមានឡើងទេហើយចំពោះអ្នកដែលចូលមកទស្សនាវីដេអូហ្នឹងសូមកុំភ្លេចជួយចុច Subscribe នៅ Channel នេះផងខ្ញុំនឹងជាយាមដល់ចំណេះដឹងនិងចែករំលែកបទពិសោធន៍ល្អៗដែលតាក់ទងទៅនឹងឆ្នាំដល់អ្នកទាំងអស់គ្នាលើក្រោយខ្ញុំនឹងនិយាយអំពីឆ្នាំ BU ម្ដងទំនប់ដែរជាប្រភេទទំនប់ឆ្នាំទំនប់ BU វាមានលក្ខណៈខុសបន្តិចត្រង់ទំនប់ NC NC យើងលាបទៅវាជ្រាបចូលទៅខាងក្នុងតែទំនប់ BU វានៅខាងលើជាប្រភេទថ្នាំដែរតែវាសាច់ឈើមិនបើកចូលទេវាទៅនៅខាងលើអរគុណជួយកសាងនៅក្នុងវីដេអូនេះឲ្យមានសុខភាពខ្ពស់នៅខាងក្នុងខ្លួនខ្ញុំជួយពលរដ្ឋសម្រាប់អ្នកដែលមិនតាន់បានដឹងអំពីសារៈប្រយោជន៍របស់ថ្នាំអិនសេចំពោះអ្នកដឹងហើយអឺបើមានបញ្ហាឬក៏មតិយោបល់យ៉ាងណាបដិសេធឬក៏មានបញ្ហាយ៉ាងណាអាចទម្លាក់នៅខមមិនខាងក្រោមបានខ្ញុំរីករាយនឹងចែករំលែកប្រសាយោបល់ដល់អ្នកទាំងអស់គ្នាអរគុណចំពោះការតាមដាននៅវីដេអូនេះជួបគ្នានៅវីដេអូក្រោយៗ